កម្ពុជាជប៉ុននឹងចុះហត្ថលេខាលើការផ្តល់ឥណទានសម្បទានប្រមាណ55លានដុល្លារអាមេរិកនៅថ្ងៃស្អែកលោកសុកចិន្តាសុភីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងលោកអ៊ូអ៊ីណូអាតស៊ូស៊ីឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ប្រទេសជប៉ុនប្រចាំកម្ពុជានឹងចុះហត្ថលេខាលើលិខិតបដិសារនិងឯកសារពាក់ព័ន្ធស្ដីពីការផ្ដល់ឥណទានសម្បទានប្រាក់យេនដែលមានទឹកប្រាក់សរុប 7,988 លានយេនប្រមាណ55លានដុល្លារអាមេរិកសម្រាប់ការអនុវត្តគម្រោងពង្រីកប្រព័ន្ធខ្សែបញ្ជូននិងចែកចាយក្នុងរាជធានីភ្នំពេញដំណាក់កាលទី2នៅថ្ងៃទី6ខែកញ្ញាឆ្នាំ2024នៅទីស្តីការក្រសួងការផ្ដល់ឥណទានសម្បទានខាងលើបង្ហាញពីការបដិញ្ញាចិត្តឥតងាករេរបស់ប្រទេសជប៉ុនដើម្បីជួយដល់កិច្ចខិតខំប្រឹងប្រែងឥតឈប់ឈររបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់អភិវឌ្ឍសេដ្ឋកិច្ចសង្គមការផ្ដល់ឥណទាននេះក៏នឹងជួយពង្រឹងនិងធ្វើឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតនៅភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរផងដែរ